សួស្តីបងប្អូនថ្ងៃនេះមករមមកទិញដំណាំតិចបាទដូចជាដើមមើលលេងមកនៅកន្លែង Flower Garden Full បាទ Flower World បាទឥឡូវនឹងគិតចូលទៅគិតតាមតែមានលោកខ្លះបងប្អូនបាទតោះតោះគេបងប្អូនមក Let's go មកតាមមានលោកខ្លះបងប្អូនតាមរបស់បងប្អូនត្រង់ក្នុងរស្រស់ដៃនឹងខានជ្រើមសំលេខសំឡំឯស្លុកយ៉ាងណាអ្នកប្រកជីវាតែណាមកណារីជួយតាមអារបស់បងអត់ខ្លាចអត់សានជាងរៀបប៉ុណ្ណាលើឡានរញមិនទៅតែគេវិញផ្លិនHello, I'm super chill.
ថាដល់មកហ្នឹងអាស្ពៃតូចតូចហ្នឹងហោហៅស្អីខ្ញុំមិនเคยดวงใจทําไมแม่เจ๋งใหญ่คุณสอบอ้อมเกียรติโอ้ที่ชีวิตรวยชีวิตเอาสํารองเป็นป้องครับเป็นป้องน่ะพังใครล่ะครับผมអំបុនណៃណៃផៃឡាការកែហេងនេះជាតិនេះបងមិនដែលឃើញទេណានួនឃើញណាអំឡាញ់ប្លាយនេះត្រលាញ់តែកលយានថ្ងៃណានឹងបានគៀកហើយហើយបងបានស្បោយពីក្ដីទុកថាហៅអីជាតិនេះតែហាបើមើលវិញហៅវ៉ារី
ើមអីបងប្អូនបាទល្អមកបងលុបទុកបងនេះមកវិញកាបាយហើយខ្ញុំមកខោវិញកាដំណែងរបស់បាទខ្ញុំនឹងថាកាវិញហ្នឹងបងប្អូនมันยาวมากบอกผมนะพอเลยนะមើលកាលេងបាទខាងនោះខែកដំកាបងប្អូនបាទអរមនុស្សម្នាក់ម្នាក់មកពេញមកពុទ្ធនេះបងប្អូនបាទហើយអានេះដូចមកអមណានេះកាវាស្តៀងបើវាដើមមកស្រូនស្អាតសង្ហាចំផ្លែមកស្នែកែ
មើលកាវាគ្លាក់កោមកោមហ្នឹងអាចទៅមើលវាចាក់ទីលាញ់តែល្អចំបីប្រកងក្រងចិត្តក្រងស្នេហ៍មើលវាយើងមើលយើងចាក់ទីមើលមើលសែនល្អបងបងលេទេរំភើបស្រាប់ចិត្តចង់តាក្នុងលោកបំពេដោយក្តីស្នេហាមើលចង់នៃក្រុងសំឡេងបាត់បាត់មកចិត្តងាប់ទៅលោកគេក៏ហត់ស្ពតពោះកាយគេទៅបងប្អូនមកមានដានសម្រាប់ស្រងអង្ចាសំថាចោលមុនស្នែកែវនេះបងបបៃចិត្តត្រង់ត្រង់ពីទីសាចាយរៀងអត់ខ្ចោះអន្តរNot going to last long, I believe. When it's $7, $30 altogether. That's it.ទៅញ៉ៃទៅកាមេរ៉ាទៅហ្នឹងយកមួយណាយកមួយណាយកទៅមួយដែរហ្នឹងយកមួយណាយកទៅចង់មកមួយរូបបងស្នេហ៍នោះមួយជីវិតសំស្រីណាអរគុណមានណាស់យល់ចិត្តពីមុនជួយមកខ្ញុំមកមួយនេះគឺតែមួយនេះពីបងចង់និយាយThank you.
នឹងអានោះគឺស្គាល់នៅដល់វងដែរវងអូនអីអត់ទេអត់ទេស្នេហ៍ជីវិតមិនខ្លាយខូចចិត្តបាត់មុំក្មេងខ្ជិលបងសុំវេជ្ជសេចក្ដីខ្ញុំតាមស្រីឲ្យធ្វើអ្វីលេចមិនក៏គិតថាដូចនេះកោតែណាទៅនេះរៀងយ៉ាងពេញទៅតោះតាយកមួយណាHere they have a control. They have control environment. ជារីហៅគេមិនចោលឡោតែនេះតាយបាយគេគេទៅបងសុំវេញឯងសេចក្ដីរុំតាមស្រីឲ្យព្រួយក៏ព្រមអីចឹងមកមកផងដល់លេងเราเอาไปเฮียบาดองซีเนาะไหนๆบนน้ําบนไอ้นั่งไหน
lấy vào con mà thằng nằm học nó không ạ con muối cái này here why they have you call me ហ្នឹងគេអត់តន់កាត់នេះគេកាត់ហើយអូយ៉ាំមិនតែនេះគេកាត់ហើយអូខេអូខេ let's go ហ្នឹងកាមេរ៉ាមែននេះគេអត់តន់កាត់បងអូនគាត់ឃើញអានេះគេកាត់ហើយកាត់ផ្លែហើយ you see the same man.No, different man, see that? Different man? And this sprout is right here. That's not me. Oh, that's not me. Oh, that's short cross. And this sprout. Okay. Okay. Now, let's go. Got a curry, my boy.Ơi nhai. Mình sẽ đi. Lên phụ. Lên phụ. Tạm lên ở đây chứ. Đó
មើលលេងទៅបានហើយគូតមកចេញហ៎យេចេះស្វះបានបានមានប្រទេសរាជានោះទៅមើលមើលហ៎ទីចាំសំបងលីអូខេអូខេយ៉ាងម៉េចមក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 លោកកើតលុយមកបងណាតែមានលុយផងហ៎ Zephyr $3 $3 Thank you Thank you យើងមកស្ទូនេះមកបងនេះអាឡៃគេហៅខេនយើងមកឡៃការ្ដិនហ៊ីមកបងមកគេគេហៅគេហៅនឹងមកខ្ញុំចូលមកបាទខ្ញុំចូលមកបាទនេះផ្លៅហ្នឹងអាគេលុកខ្ញុំចេញមកខ្ញុំភេគេគេជម្រាបលាពីត្រឹមណាសិនមកបងមកឡាមកមកមកបាទបាទខ្ញុំសូមជម្រាបលាពីត្រង់សិនបងប្អូនបាទខ្ញុំជួបគ្នាវីដេអូមួយទៀតបងប្អូនបាទអរគុណច្រើនបងប្អូនបាទបាយបាយ